Hey, ឥឡូវហ្នឹងប្រទេសជប៉ុនណាប្រទេសជប៉ុនឥឡូវហ្នឹងណាទី1ក្រោយពីការប្រឹងប្រែងបង្កាត់ពូជជប៉ុនណាដែលទទួលថាខ្លួនបង្កាត់ពូជណាជប៉ុនណាមានផែនការវិទ្យាសាស្ត្របង្កាត់ពូជជនជាតិខ្លួនណាជប៉ុនឥឡូវនេះជួបតាំងពីឆ្នាំ92មកសេដ្ឋកិច្ចអត់ដើរសេដ្ឋកិច្ចជប៉ុនអត់ដើរទេណាហើយទន្ទឹមនឹងអត់ដើរប្រជាជនជប៉ុនមួយចំនួនអាយុវែងអើយវែងជាពិសេសស្រីស្រីស្មារតីគាត់អត់ងាយស្លាប់ដល់អញ្ចឹងទៅប្រជាជនជប៉ុនសប្ងាយកំពុងតែនៅក្នុងប្រទេសជប៉ុនសប្ងាយកំពុងតែមានអតិផរណាអំពីបណ្ដាជនចាស់ជរាដែលមិនមរណៈខ្មែរយើងនិយាយបានទេនិយាយគេថាប្រមាថណាប៉ុន្តែនៅក្នុងសេដ្ឋកិច្ចគេត្រូវដឹងអញ្ចឹងប្រទេសជប៉ុនឡើយវាមានមនុស្សដែលអត់ងាយស្លាប់ចេះតែចាស់ទៅប៉ុន្តែអត់ប្រងស្លាប់សោះអាយុវែងអើយវែងណាដល់អញ្ចឹងទៅคล้ายទៅជាបន្ទុកដល់សង្គមជប៉ុនត្រូវថែទាំចាស់ជរាណាត្រូវនិយាយរឿងឲ្យស្ដាប់ត្រូវជួយលាងអាចលាងនោមត្រូវជួយក្រែចោះជួយមុជទឹកឲ្យណាហើយជប៉ុនហ្នឹងគេចង់ទុកប្រជាជនជប៉ុនគេចង់ទុកប្រជាជនជប៉ុនឲ្យរៀនឲ្យបានចេះដឹងដើម្បីធ្វើការសំធំធ្វើការសំខាន់សំខាន់អញ្ចឹងគេកែច្បាប់អន្តោប្រវេសន៍គេចាប់ផ្ដើមជួលមនុស្សឲ្យទៅធ្វើការស្រុកជប៉ុននៅក្នុងមន្ទីរពេទ្យនៅក្នុងមន្ទីរចាស់ជរានៅក្នុងសំណង់ណាហើយដល់គេជួលដឹងជប៉ុនវារើសអើងយ៉ាងម៉េចជប៉ុនរើសអើងណាជប៉ុនណារើសអើងណាបងប្អូនឃើញជប៉ុនហ្នឹងតិចថាជប៉ុនល្អចុះជប៉ុនគឺជាសង្គមរើសអើងជាទីបំផុតហើយគេបាត់អត់ឲ្យជនបរទេសជនបរទេសទោះតែនៅប្រមាណឆ្នាំក៏ដោយឲ្យតែមិនមែនជប៉ុនគេមិនដែលសម្គាល់ថាជាសាសគេទេទោះបីអ្នកឯងបានទទួលសមាហរណកម្មជាតិសាសក៏ដោយក៏ជប៉ុនហ្នឹងវាអត់ទទួលស្គាល់យើងថាជាសាសវាដែរជប៉ុនរើសអើងណាឥឡូវជប៉ុនវាជាប់ផងអញ្ចឹងវាធ្វើច្បាប់ថ្មីដើម្បីទទួលមនុស្សទៅធ្វើការហើយខ្ញុំបបួលឲ្យខ្មែរយើងសម្រុកទៅធ្វើការនៅស្រុកជប៉ុនការងារវាលំបាកការងារវាតឹងតែងប៉ុន្តែខ្ញុំចង់ឲ្យខ្មែរនឹងព្រោះខ្ញុំធ្លាប់មានថៅកែជប៉ុនខ្ញុំចង់ឲ្យខ្មែរយើងបំពាក់គោលជំហរសតិអារម្មណ៍ជប៉ុននឹងយកមកវិញយល់ទេអារឿងទៅធ្វើការវាយ៉ាប់អារឿងទៅធ្វើការវាតឹងតែងប៉ុន្តែបើយើង adopt a Japanese habit a Japanese working ethic a Japanese attitude យើងបានកំណត់ទ្រព្យនឹងយកមកវិញណាអញ្ចឹងហើយបាទខ្ញុំបបួលណាខ្ញុំបបួលឲ្យខ្មែរទៅធ្វើការប៉ុន្តែមិនងាយខ្មែរណាចង់ទៅទេខ្មែរហាមាត់ឡើងអញមិនតលៀងអាចឲ្យចាស់ចាស់នឹងទេដូច្នេះហើយសាសដែលសម្រុកទៅជាងគេគឺសាសណាគឺសាសហ្វីលីពីនណាគឺសាសហ្វីលីពីនហើយនិងសាសថៃហើយនិងម៉ាឡេប៉ុន្តែម៉ាឡេភាគច្រើនចិនទេពួកម៉ាឡេអត់តលៀងអាចឲ្យជប៉ុនទេវាស្អប់ជប៉ុនណាអញ្ចឹងម៉ាឡេណាដែលកូនកាត់ចិនគេសម្រុកទៅប៉ុន្តែសាសដែលសម្រុកទៅរកទៅធ្វើការនៅស្រុកជប៉ុនគឺហ្វីលីពីនណាហ្វីលីពីនអញ្ចឹងឥឡូវនេះជប៉ុនគេបង្កើតច្បាប់គេមួយគេអនុញ្ញាតឲ្យពលករបរទេសទៅធ្វើការនៅជនបទពីដើមជប៉ុនឲ្យធ្វើការនៅក្នុងកន្លែងដែលគេមួយចំនួននៅក្នុងសង្កាត់មួយចំនួនឥឡូវហ្នឹងគេឲ្យទៅធ្វើការនៅជនបទអញ្ចឹងវាមានឱកាសឲ្យខ្មែរយើងទៅប៉ុន្តែខ្មែរយើងមិនទៅទេខ្មែរយើងតិចណាប្រថុយអត់ទៅទេណាហ្នឹងមួយទៀតអារ៉ាប់គេត្រូវការពលករហើយពលករដែលសម្រុកទៅធ្វើការនៅអារ៉ាប់ទី1ថៃណាទី1ថៃ
ី2 Philippines Philippines គឺ សេដ្ឋកិច្ច Philippines ពឹង ចំណាក់ ស្រុក ទេ ណា ទី 3 សប្តាហ៍ ថ្ងៃ គឺ Vietnam គឺ Yuan រាប់ ពាន់ អ្នក ទៅ ធ្វើ ការ នៅ ឥណ្ឌូ ប្រេង អារ៉ាប់ តែ បើសិន ឱកាស ហ្នឹង វា មាន ឲ្យ ខ្មែរ ខ្មែរ ក៏ ងាយ ទៅ ដែរ អត់ ណា ហ៊ាន ទៅ ទេ តែ ខ្ញុំ លើក ទឹក ចិត្ត ថា ត្រូវ តែ ហ៊ាន ទៅ ក្មួយ គួរ ហ៊ាន ទៅ អត់ ពិបាក ពេក ទេ ពិបាក ល្មម ទេ ហើយ ប្រាក់ ខែ បាន ច្រើន ទៀត ណា ប្រាក់ ខែ បាន ច្រើន ទៀត ហើយ ខ្ញុំ និយាយ អញ្ចឹង គេ ជេរ ខ្ញុំ អា ប្រកាស យក ចេម សក នឹង វា ប្របួល ឲ្យ តែ ពិបាក វិ កាន់ ជើង ហ៊ុន សែន វា ប្របួល ឲ្យ តែ ខ្មែរ ពិបាក ទេ ណា ធ្វើ ម៉េច ទស្សនៈ ខ្ញុំ វា អញ្ចឹង ជេរ ក៏ ជេរ ទៅ ណា នឹង អញ្ចឹង ណា ដោយ ពួក អាព្រិច អញ្ចឹង អត់ ធ្វើ ការ ទេ ចំណាក់ ស្រុក តិច ជួល ថា ឲ្យ ទៅ ធ្វើ ការ ចំណាក់ ស្រុក ឯង អាព្រិច អត់ ទៅ ទេ អាព្រិច សុខ ចិត្ត អង្គុយ តបោង ក្បាល ជង្គង់ នៅ ស្រុក ខ្លួន ឯង ឲ្យ ឲ្យ រុយ រោម ភ្នែក ណា តែ អត់ ទៅ ទេ ណា អានឹង ចឹង អញ្ចឹង ខ្ញុំ បាទ លើក អំពី ចំណុច ហ្នឹង ណា ណា ខ្ញុំ បាទ លើក អំពី ចំណុច ហ្នឹង អស់ ហ្នឹង យក មក ជូន គេ ថា អាស៊ី យើង ឆ្លាត ប៉ុន្តែ វា មាន ទឹស ស្អី មួយ វា មាន មូល ហេតុ ស្អី មួយ ដែល អាស៊ី យើង អត់ បែក បញ្ញា ណា នៅ ក្នុង អតីត មុន នេះ មាន អ្នក ជំនាញ អាមេរិកាំង គេ ត្អូញ ត្អែ គេ គាំទ្រ នយោបាយ លោក ដូណាល់ ជេ ត្រាំ គេ ថា លោក ត្រាំ គៀប សង្កត់ ទៅ លើ ចិន ហ្នឹង សម ហើយ ពី ព្រោះ សប្តាហ៍ ថ្ងៃ ហ្នឹង បើ រាប់ វិស្វករ ចិន វា កើន ចំនួន សម្បើម ណាស់ នៅ ក្នុង ឆ្នាំ 2025 នេះ ណា ចំនួន វិស្វករ បច្ចេកវិទ្យា វិជ្ជា ជាន់ ខ្ពស់ ចិន អាច ឡើង លើ អាមេរិក បន្ទាប់ មក ទៀត មាន អាមេរិកាំង ខ្លះ គេ ឲ្យ យោបល់ ថា ត្រូវ បិត អត់ ឲ្យ ចិន មក រៀន នៅ សាកល វិទ្យាល័យ ជាន់ ខ្ពស់ របស់ អាមេរិក ទេ ខ្ញុំ ចាត់ ទុក ថា គំនិត នឹង អត់ សូវ ល្អ ទេ ជា គំនិត រើស អើង ផង ជា គំនិត ការ គាំ ពី និយម ផង តែ អានោះ អាមេរិកាំង គេ ចាញ់ យោបល់ មក ចំនួន អញ្ចឹង ពី ព្រោះ គេ ត្អូញ ត្អែ ថា ចំនួន វិស្វករ ចិន លើ គ្រប់ វិស័យ ឆ្នាំ 2025 វា ច្រើន ជាង អាមេរិក តែ ការ យល់ ដឹង របស់ ខ្ញុំ វិស្វករ អាមេរិក ម្នាក់ ណា យើង កុំ និយាយ នេះ វិស្វករ អាមេរិក ម្នាក់ បើ ឲ្យ អង្គុយ គិត វា ស្មើ នឹង វិស្វករ ចិន 125 នាក់ ទោះបី ចិន ឆ្លាត ប៉ុណ្ ណា ក៏ ដោយ អា វិស្វករ អាមេរិកាំង ម្នាក់ វា អាច គិត បាន ទូលាយ ជាង វិស្វករ ចិន 125 នាក់ វា ធ្វើ មិន ស្មើ ចិន ទេ ប៉ុន្តែ វា គិត បាន វែង ឆ្ងាយ ជាង ហើយ សួរ ថា ម៉េច បាន ជា វិស្វករ ចិន ដល់ 125 នាក់ រួម នេះ គិត មិន ស្មើ អាមេរិកាំង ម្នាក់ វា អញ្ចេះ ប្រហែល ជា social environment ប្រហែល ជា បរិស្ថាន សង្គម មនុស្ស ដែល កើត ឡើង នៅ ក្នុង សង្គម សេរី អត់ ខ្លាច គិត វែង ទេ ហើយ ពេល ដែល គិត ហ្នឹង ណា បែក គំនិត ទៅ ដោយ មិន ខ្លាច ជាប់ គុក ជាប់ ច្បាក់ ទេ ដោយ មិន ខ្លាច អាប់ មុខ មាត់ ទេ អញ្ចឹង ហើយ បាន ពួក អឺរ៉ុប ខ្លះ វា ដើរ ស្រាប បាន ណា ពី ពួក វា កើត មក វា ធំ ដឹង ក្តី នៅ ក្នុង បរិបទ សង្គម មួយ ដែល វា អត់ ចេះ ខ្លាច ខ្មាស់ អត់ ចេះ ខ្លាច អៀន អត់ ចេះ ខ្លាច កែង អី ទេ គឺ ជា បរិបទ សង្គម ដែល ឲ្យ ពង្រាយ សេរីភាព របស់ ខ្លួន ជា ការ ពិត ណាស់ ការ ពង្រាយ សេរីភាព របស់ ខ្លួន វា អាក្រក់ មួយ ចំនួន វា មាន ផល វិបាក ប៉ុន្តែ វា ធ្វើ ឲ្យ មនុស្ស ទូលាយ ក្នុង ការ គិត តែ ខុស ពី ក្មេង ខ្មែរ ណា ក្មេង ខ្មែរ មួយ ចំនួន ណា ប្រើប្រាស់ ប្រព័ន្ធ Facebook ដើរ ជេរ ម្រាយ គេ
Rứa có chê mà rai kê nè không sọc là hốt đó kê chạp vai cái bà bách rứa có chạp đạ cục. Tại bà ai khám anh khám ai mà chân nguồn nâng bà giờ rai phép nâng tật kết. Ất kết đi. Khóc nè. À nông tôn là rốt mù là hai tạ khơi. Khám anh ảm rây căng mà chân nguồn có vật đôi tật khám anh khám ai chân. Khốt đôi khám nè. Nha. Tại mà chân nguồn. Ôi việc kịch tới việc kịch chảnh. Đôi con xảy nhóm nên bư đầy hiện bàn kịch vô năng. Tăng ta viên nơi bà thâm sắp xa. Con xảy mà nẹ nâng việc thư ấy cả đó có việc miên sẵn đạp thân hoa bảo vệ đây. Việc miên nơi khăn ngạc bộ sắp hơi việc miên bệnh cả la. Việc miên bèn đết, việc miên thân nằm chứ cơ ba. Việc miên thân nằm liệp là bùa. Hãy xua về thăm mạch bản đạo năng. Về thạc lại lô về là bùa về ấy về tài liệt. Hay nơi bê là về thư cái ca ấy. Ở tiêu hòa được khiểm hai ư câu nâng mà phải áp ai thư ấy ở khiêm. Câu nâng căn câu dập hơn mùi. Can you tell me again? Phải áp nhóm đoan tiết đấy. Thấy thư ấy khá. Cái chạp đã được xây. Nhóm phải áp câu nâng nhóm thuần. Vì bố tìm phát nhóm ọt tầm lộp đôi khả nề. Nhóm ọt dối nhóm thắc. Mấy cái trăm bạch. Có ta. À cái ca nâng tia xót chăm bạch cót chăng. No, nhóm thử ta cót chăng ai. Vì bố, lập biếp đây thử thua ở thẩm thử. Ở chăm ở plek cứ thử cót cái cót á. Bao khó ai. Chút, chạy khen, liêng bạc côn. Cái cót. Hãy đọc bê cái thua cái vô. Bạch cái cú hả nâng á. Thứ hai cú chảnh á. Thứ hai cú chảnh. Đọc bê về tờ riêng medical. Vì ngồi đây. Đó vì ngồi đây khăn mên tên. Vì mình dễ phép mai vậy. Mà mít đăng ấy. Nhóm tự nhiên ngồi đây nè. Hay bởi nhà nhóm ọt sơ bởi cái đi. Vì phép mai vậy. Vì phép mai vậy. Bởi nhà nhóm ọt bởi cái mà mì. Bởi nhà nhóm ọt vô lê. Hiến ọt vô lê. Chân nhóm ọt đang thơm ai vậy. Mà mì ai đang nhóm thơm ai vậy. Nhóm take note. Nhóm côi cọt. Hay đọc vì nhóm đây lụa tới á. À note nhóm nâng nhóm chọc recorder. Cứ dễ ấy chạy thành dễ ta về lưu sâu nông năng đọc về ngươi về đây sẽ đạp đòn tiệt. Đọc về khi mà ai bọn phỏng về tờ mơ là nốt bảo về. Nhưng phải hợp là chưa mì. Hãy tờ mơ nốt. Bảo chân chân ni mới. À nốt chân ni nâng nốt xoay kế. À con phỏng khi mà phải hợp mình. Với thầu. Chân là phớn tầm hiến buôn chân ám ấy. Và nà ế rời giá bọt bọt Jennifer đôi PhD candidate chăng. Khi ông có sạch đạp lưu nhầm thơ. Nhầm thơ mình đắng á ná. Và nà không chất nhầm chung ngọt. Ý, chó ạ, con xảy nhầm việc cao xảy viết nó. Đó khi ông từ lối mơ nốt với mặt đắng. Exactly. Her note-taking ability is so well. Đôi mà nữ hiến mà hạ bạ nhà chăng. Ôi, việc thơ nốt với sát á. Ná, đại khi ông không biết rồi mặt phía thơ đôi viết. Nâng mong bị anh mong bị bạ đi than á. Tam bất con sảy khi nhóm nâng khu khá báo sơ lỗ đi. Khu khá báo ọt sơ bà cái đi. Ná. Vân tay về vô note taking habit nâng á. Về vô cả cọt tra nâng á. Vô tự thua chỉ diên bảo vệ á. Vì bà lông chốt bảo vệ á. Bàn bẹc sạch. Cả sành mê bảo vệ á. Ná. Hay con nâng về thơ ấy gần chăng đây. Thơ ấy gần thơ cọt này. Chẳng vì tệ tuôn dân cung là đây. Chẳng à dì ơn nâng. Tôi là quả nâng ở thư lý ấy. Khi nhóm cho em sọc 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 nâng có ở thư lý ấy. Bạn cổ. Có ở thư lý ấy bảo bổn. Khi nhóm ổn tích cho. Tăng bị khám ơn khi nhóm chát nè. Bạn thay khi nhóm là hàm ấy. Khi nhóm chứ bạn ấy. Đã là hàm nâng mà bị ấy. À bà nhà khi nhóm bà cái này bà nó ọt thư lý. Ọt thư lý. Nhưng tâm mà thư lý. Nhưng tâm mà thư lý bê đào ọt ruột nhé. Đâu chỉ rương chùm nạ sạc rộng. Đăng mấy bàn khi nhóm lược tật chật ở chùm nạ sạc rộng ấy. Bố khi nhóm nế. Chưa mà nữ để ọt châu chật chật. Ọt châu chật đào chanh bì mai đi.
Tí mùi khi ông côn bờ. Tí bì khi ông khlát ơ mai khlát. Khi ông hiên chênh tư kẻ tí. Khi ông ông át bà cái bàn tà nơi nông cổ xa tí. Chẳng ảm vay để khi ông này dê nên khi ông hổ tùm lê. Tùm nhóm tùm lê nơi nông bê là khi ông châu la xa bài. Bà vì tùm lê bàn bì môn nó mà lại xong. Em mong. Em mong. Bố sổ ẩm rích nhóm nơi sai dập chân hâm á. Bảo sân chỉ khi ông thư liêng tăng bị đá máu. Mình chẳng nghe. Bà nó ớt thư liêng bỏ bổn. Anh chẳng bột cừu cầm trắp. Chị bạp cừu ở dưới tư kết. Bỏ bổn kết ở mấy ở thư liêng mà. Khám ai dưng chá lát á. Anh chẳng hãy bàn chìa khám ai dưng cho chẳng dưng. Khám ai chá lát cho mấy khám ai chá lát khang khô. Công dô cả nâng mà đã khô khá bà là. Công dô cả bịa nâng mà đã khô khá bà là. Khả mày anh chá là khá khô. Ai đô cả bịa nâng chanh bị khô khá bà là. Hay đặt bịa mà thật. Khả mày anh chá là khá trừ. Chá là khá bà cài là ôi chăng đời. Can you do that? Can you change your mentality? Khi ông sẵn khâm thăm môn phê nhỏ ngọp tới khám ai đô mentality nâng à. Nó. Khám ai ọt cho phong nè. Khám ai ọt cho phong nè. Ôi ta đô mentality nâng bàn. Nó. Chẳng môn nâng bà chọc nhầm xong ổng phiêu nêu đòi rê cho rạch thải bàn. Nó. Xong ổng phiêu nêu ở rê cho rạch thải bàn. Dù chất tốc đặng tùm bèng xin ông được xây. Chia bị xét căm mà vị thi sạc xà. Ốc đùm. Lước tức chất. Văn là cầm bỏ khám ai, lược tức chất. Phật lật là cầm khám ai, lược tức chất. Hay xong, rịt ra thật bàn miên lùi. Xong, ôi chúi, lược tùm cá ngả nông. Chọn kron các bùn nâng, ôi bàn, ôi khlăng. Đám bay ôi con khám ai nâng vừa miên cầm lăng. Viên cầm lăng tới vừa ngay khỏi vừa khlăng này. Nâng chẳng. Chẳng như bạn xong ổ con này lúc nhạc bạn cho ruộng mùi nhóm bạn. Xong ổ con xong ổ miên sọ phẹp một cuốn. Nơi khăn ổng cổ xa xong chùm hiệp lìa.